អូនឯងត្រូវប្រាប់ថាស្រឡាញ់បងបងចាំពាក្យស្រឡាញ់អូនឯងបងអត់ឲ្យអូនឯងទៅអ្នកណាផ្សេងទេ។ បងលេអូបងឯងកុំចឹងបានអត់មិនបានបងឯងខ្លាចជាមនុស្សបែបហ្នឹងអូនខ្លាច។ ខេងប្រាប់ថាស្រឡាញ់បងខ្លាំងអីហ៎បងខ្លាចជាអីក៏ស្រឡាញ់ដែរ។ ចុះបើអូនខ្លាចជាខ្មោចចឹងបងនៅស្រឡាញ់អូនទៀតអត់ទទួលយកការប៉ັດទៅលាក់ថាឯងស្លាប់បាត់ហើយឯងស្លាប់យូរហើយសពរបស់ឯងនៅក្នុងបន្ទប់ទឹកហ៎បើឯងអត់ជឿឯងចូលទៅមើលខ្លួនឯងហ៎។ ប្រាប់ហើយបើមាននិស័យជួបគ្នាម្ដងទៀតអញយកនឹងឯងមកនៅនេះអញគិតថានឹងឯងស្លាប់តែនឹងឯងក្បត់ដែរមិនបានអាណៃក្បត់បង។ បងលេអូបងឯងស្លាប់អត់មែន? ប្រពន្ធមានតែឈ្មោះរួដូចមេម៉ាយស្នាមញញឹមក្តីសុខក្លែងក្លាយឈឺចិនកាយដេកយំស្ដាយក្រោយ កោឈ្នះកោឈ្នះពីម៉ូរីឈ្នះរង្វាន់ដ៏មហាសាលពីម៉ូរីរាល់ការទិញផលិតផលម៉ូរី Collagen ម៉ូរី Placenta ប្រអប់ធំថ្ងៃនេះនឹងទទួលបានឱកាសឈ្នះរង្វាន់សរុបជាង2000រង្វាន់គិតជាទឹកប្រាក់ជាង284លានរៀលរង្វាន់មានដូចជាម៉ូតូ Honda Scoopy ទូរស័ព្ទ iPhone 17 Pro Max ម៉ាស៊ីនគៀបសក់រង្វាន់ជាទឹកប្រាក់1ដុល្លារនិង5ដុល្លារភ្លាមភ្លាមៗនិងរង្វាន់ផលិតផលម៉ូរីជាច្រើនសន្ធឹកសន្ធាប់ប្រញាប់ឡើងទិញម៉ូរី Collagen និងម៉ូរី Placenta ប្រអប់ធំឥឡូវនេះដើម្បីមានឱកាសឈ្នះរង្វាន់ដ៏សន្ធឹកសន្ធាប់នេះ។ លាក់កាត់អីអាឡៃកាត់អីគេ? បងអាឡិចស្លាប់ហើយបង។ ណាគេប្រាប់? វាមកប្រយោលសពអូនវាថាវាស្លាប់ហើយហើយវាមានឈាមស្រោចពេញមុខហើយវាថាវាចង់ឲ្យអូនជួយវាហើយវាថាវាស្លាប់ទាំងអត់ដឹងណាគេស្លាប់វាបងអូនខ្លាចហ៎។ គេប្រាប់ថាគេស្លាប់នៅណា? អត់ទេអូនអត់ទាន់បានពោះវាផងក៏ដឹងខ្លួនបាត់ទៅភ័យពេក។ អាឡិចមិនបានអាណៃទៅចោលបងកូនបានតន់ឃើញមុខកូនផងមិនបានកូនទៅចោលប៉ាអាឡិច។ បងតិចអាឡិចវាមកធ្វើបាបអូនដែរទៅបងអូនខ្លាចហ៎។ អាឡិចមិនបានទៅចោលបងមិនបានទុកឲ្យបងនៅម្នាក់ឯងមិនបានទុកឲ្យបងនៅម្នាក់ឯង។ ម៉ាក់ម៉ាក់ម៉ាក់បន្ទប់ទឹកហ្នឹងជាប់សោតែគេចាក់សោមែន? ម៉ាក់ក៏មិនដឹងដែរកូនថ្ងៃមុនម៉ាក់ចូលប្រើបង្ការដែរហ្នឹងធំខ្លាំងឡើងស្អុយប្រហែលជាមីលេណាហ្នឹងវាមិនដែលស្អាតទេមើលទៅបានស្អុយដល់ថ្នាក់ហ្នឹង។ ចុះខ្ញុំទេឲ្យជាងមកធ្វើសោហ្នឹងចេញចឹង។ សាម៉ាក់មើលទៅកូនដូចមិនសូវសប្បាយចិត្តសោះកូនមានរឿងអីលាក់បាំងមែននិយាយប្រាប់ម៉ាក់មកណាកុំលាក់ទុកម្នាក់ឯងអី។ ខ្ញុំមានរឿងក្នុងចិត្តច្រើនណាស់ម៉ាក់តែខ្ញុំមិនដឹងនិយាយម៉េចគាត់តែមានអារម្មណ៍ថាអត់សប្បាយចិត្តធ្វើខុសលើមនុស្សម្នាក់តែប៉ុណ្ណឹង។ មីលីសាហ្នឹងមែនកូនឯងនៅតែនឹកសំណោះអាឡោះអាឡៃវាទៀតហ៎? ម៉ាក់ក៏ប៉ុន្តែគេល្អតើម៉ាក់គេអាក្រក់ត្រង់ណាហេតុអីបានធ្វើដេញគេចេញគេចុះមកផ្ទះយើងហ៎ម៉ាក់គ្មានអំណរក្រក់អីសោះហ្មងហេតុអីបានត្រូវពួកយើងនេះកាត់ក្តីគេខុសហ្នឹង? គេខុសព្រោះតែគេក្រហ៎។ ចុះអាដាក្រដែរម៉ាក់មិនក៏ម៉ាក់មិនថាផងបើតាខ្ញុំដឹងអាដាមកអាសានៅស្រុកមួយគ្នាទេគ្រួសារអាដាក្រជាអាសាទៀតហើយម៉ែគេវិញវក់លបែងញៀនលបែងមានលុយប៉ុណ្ណាកចាយអស់ដែរម៉ែពេញចិត្ត? ឥឡូវក៏ម៉ាក់មិនពេញចិត្តគេដែរមនុស្សស្រីដែលកូននាំមកទាំងប្រមាណនេះសិតតែស្រីមិនល្អសិតតែស្រីចង្រៃម៉ាក់ស្អប់មកទាំងអស់ហ្នឹង។ ស្អប់អញចុះមានដៃមកសួរអញអត់ថាអញស្រឡាញ់អត់មិនដូចអញហ្នឹងស្គាល់ឲ្យច្បាស់សិនអញគ្មានក្តីស្រឡាញ់ពិតប្រាកដមួយ។ ខ្ញុំសុំទោសម៉ាក់ដែលធ្វើឲ្យម៉ែខកបំណងតែខ្ញុំលែងមានអារម្មណ៍ទៅធ្វើការទៀតហើយតែធ្វើការលើកណាក៏មានតែគេនិយាយគេសោចខ្ញុំពីក្រោយខ្នងដែរសំបីតែឥឡូវមេខ្ញុំមកម៉ាក់ក៏លែងទុកចិត្តខ្ញុំដែរ។ ក៏មិនសោះក៏មានពាក្យថាបាក់ទឹកចិត្តត្រូវតែខិតខំធ្វើការរកលុយព្រោះក្នុងគ្រួសារយើងមានតែកូនម្នាក់ឯងពីតូចមកម៉ាក់ជួយកូនច្រើនហើយឥឡូវកូនត្រូវតែជួយម៉ាក់វិញ។ សាច់ញាតិគេទេហើយទៅបារម្ភទៅអីណាគេស្លាប់ស្លាប់ទៅមិនមែនជារឿងរបស់យើងផងទៅគិតច្រើននាំតែខូចអារម្មណ៍ហ្នឹងហាក់ តាមហើយខ្ញុំយល់សពដល់អាណែតចឹងយល់សពថាបងអលិញគាត់មកសុំមកជួយគាត់ថាគាត់ពិបាកអ្នកផ្ទះហ្នឹងគឺធ្វើបាបគាត់ខ្លាំងហ្មងខ្ញុំបែងចែកអត់ដាច់សោះហ្មងហ៎បង ហើយមកអង្គុយនៅសួនទៅអីមិនទៅហាងកាហ្វេវិញទៅលីសារតឃើញហ្នឹងឆ្ងល់ទៀតណា គឺផ្លូវហ្នឹងផ្លូវអ្នកផ្ទះហ្នឹងដើរកាត់រហូតហ្នឹងហ៎បងចឹងខ្ញុំចង់សួរគេឲ្យច្បាស់ថាបងអលិញគាត់ស្លាប់មែនក៏អត់ព្រោះអីខ្ញុំអត់យល់សោះហ្មងថាជាខ្មោចឬមួយក៏ជាមនុស្សថាវាជាយល់សពឬមួយក៏ភ្នែកស្រស់ បើគាត់ឲ្យជួយហើយចេញពីផ្ទះមិនបានផងចឹងមានអាខ្មោច អាឡេណា ថៃថៃបានមកស្រីហៅកដាថ្ងៃហ្នឹងមានការអី អឺបងចង់សួរបន្តិចហ្នឹងថាបងអលិចគាត់ស្លាប់មែនក៏អត់ ស្លាប់ស្អីពីណាស្លាប់ណែមិនបានមកចោតប្រកាន់ថាគេស្លាប់ចឹងហឹមផ្ទះខ្ញុំគ្មានអីទេជីតែមើលលោកគ្មានរោងបនរោងការស្អីទេ តែឮអ្នកចិត្តខាងគេថាឃើញគេយកសាកសពបងអលិចទៅបោះចោលហ្នឹង បិទមាត់ណាកុំល្វើល្វាយពេកគ្មានរឿងស្អីទេនោះបើមិនជឿជីទៅផ្ទះខ្ញុំហ្នឹងនោះអ្នកផ្ទះខ្ញុំកំពុងតែមានក្តីសុខទាំងអស់គ្នាកុំមកចោតប្រកាន់កុំមកដាក់បដាសាថាគេងាប់គេស្លាប់ចឹងមាត់ចងាយ ឃើញអត់បងប្រាប់ឲ្យថាមិនបាច់ចេះដឹងទេគេមិនមិនទៅគិតតែរឿងការងារខ្លួនឯងទៅ បាត់បងតោះអញ្ចឹងយើងទៅហាងកាហ្វេតែអារម្មណ៍ដូចអត់នៅក្នុងខ្លួនសោះ ផឹកកាហ្វេតែមួយកែវទៅបាត់ stress តោះ នាងឯងអ្នកស្លាប់អលិចមែនហានាងដា ម៉ែបងម៉ែនិយាយគេប្លែកៗចឹងពីណាស្លាប់ពីណាខ្ញុំមិនដឹងខ្យល់អីហ្នឹង នាងឯងខ្លាចអលិចដឹងថានាងឯងមានលុយទិញផ្ទះចឹងហើយបាននាងឯងស្លាប់វាមិនបិទមាត់ហាមែនអត់នាងឯងនេះសាហាវខុសខើប្រេផ្សៃណា បងលាក់បើសិនជាបងអលិចគាត់ស្លាប់មែនណាអ្នកដែលគួរឲ្យសង្ស័យជាងគេគឺបងឯងហ្នឹងឯងមិនមែនជាខ្ញុំទេព្រោះតែបងឯងជាមនុស្សលោកចិត្តម្ដងខំម្ដងត្រូវស៊ូមស្រួលនឹងដេកពេលយប់ឡើងសសុកនឹងប្រចាំប្តីនឹកឃើញគាត់ស្លាប់បងអលិចមិនដឹងថាខ្លួនឯងស្លាប់បងអលិចផងនេះ អាលិចវាជាដូនមួយអញរឿងឯងអញត្រូវស្លាប់វា ហាខាងត្រូវដែរមនុស្សដូចបងឯង មីលេណា ហើយមិនបានមកស្រែកមកស្លាក់ដាក់ខ្ញុំហ្នឹង នាងឯងស្លាប់អាលិចមែនហាប្រាប់អញមកកុំឲ្យអញយករឿងទៅប្រាប់ម៉ាក់តនឲ្យតិចក្បាលនាងឯងចេញពីផ្ទះនាងឯងមានបញ្ហាអីមែនហា ឈួតទេអីខ្ញុំទៅស្លាប់គាត់ទៅអីខ្ញុំស្លាប់ឲ្យបានចំណេញអីនេះខ្ញុំមិនបានមានកំណត់ស្អប់គុំកូនគាត់ទេ នាងឯងខឹងអាលិចនឹងអញវាយនឹងឯងធ្លាក់ពីលើចដាលើកមុនមែនអត់ អើយបើខ្ញុំខឹងខ្ញុំស្លាប់ទាំងពីរបាត់ហើយមិនមែនទុកមួយលើលើដើរពេញផ្ទះចឹងទេកុំចេះតែមកចោទខ្ញុំណាប្រយ័ត្នខ្ញុំប្តឹងណាបងលាក់ ហើយបងអលិចគាត់ស្លាប់មែនអត់មែនគាត់ស្លាប់នៅក្នុងផ្ទះនេះណាឯង កុំឲ្យអញដឹងឲ្យសោះថានរណាគេស្លាប់អាលិចតែអញដឹងថាណាស្លាប់អាលិចអញនឹងស្លាប់អានឹងដូចគ្នា ណែអូនញ៉ាំទឹកសិន អរគុណណាបងហាក់ ហើយនិយាយថាអរគុណប្តីសម្លាញ់ អរគុណប្តីសម្លាញ់ អឺប្រពន្ធរបស់បងឥឡូវស្បែកឡើងស្អាតហ្មងមើលស្បែកគាត់ឡើងសចង់តែចាប់ខាំហ្នឹងនេះ មិនឲ្យស្បែកស្អាតមិនបើញ៉ាំ collagen placenta Mori ដល់ថ្នាក់នឹងនេះហើយសំខាន់ឥឡូវអូន deep lay ទៀតសឡើងមកកម្រិតទៀតហី ញ៉ាំ placenta ហើយនឹង collagen Mori សស្អាតចេញពីខាងក្នុងហើយអូនលាបលេសពីខាងក្រៅទៀត collagen placenta Mori នឹងល្អរបស់គេមែនតើជឿមិនគេលក់ដាច់ណាស់បាយមើលពេលញ៉ាំទៅធ្វើស្បែកយើងសភ្លឺថ្លាចេញពីខាងក្នុងហើយកញ្ចក់លូតលាស់យើងនឹងកញ្ចក់សក់យើងនឹងដោះលូតលាស់បានល្អទៀតសំខាន់ណាស់រដូវមកទៀងហើយនិយាយទៅគេទៅស្កប់ស្កល់ល្អហ្មងហើយដល់ស្នាមដល់ស្បែកយើងយ៉ាងឡើងល្អហ្មងបង អញ្ចឹងអូនញ៉ាំមកទៀងណាឲ្យដល់ថ្ងៃការយើងកាន់តែស្អាតហ្មង អើយធ្វើដូចផែនដីហ្នឹងមានតែមនុស្សពីរនាក់ហ្នឹងហ្មងណានិយាយទៅអត់មានខ្វល់ពីម្នាក់អង្គុយឈិតនេះហ្នឹងហ្មង អូយខ្ញុំមិន sweet ដល់បងណែតឯងជាមួយបងហុយវិញ sweet ឡើងមកតំហឹងមនុស្សចាស់ហ្មង នេះតែកាលមុនបងគិតថាមានតែបងហើយបងហុយ sweet ជាងគេឥឡូវហ្នឹងដូចជាមានអ្នកប្រជែងនេះដូចរៀងភ័យខ្លួនមិនដឹងណានេះ លីសាគេមិនសូវចង់ sweet ទេតែខ្ញុំអ្នកនាំគេហ្នឹងមិនចង់ឲ្យគេសោះក្រោះអីពេកទេបងមានក្តីស្រឡាញ់យើងត្រូវតែបង្ហាញណា អញ្ចឹងមិនបាច់បង្ហាញទេបន្ថយតិចទៅ OK ចាំខ្ញុំបន្ថយបន្តិចចឹង អត់ទេបងហាក់កុំតាមឲ្យបងណែតហ្នឹងគាត់ខ្លាចយើងនឹងឈ្នះគាត់ហ្នឹង ប្រពន្ធសម្លាញ់ណានៅមកញ៉ាំកាហ្វេណាហើយកាហ្វេនេះបងឆុងសម្រាប់ប្រពន្ធបងជាពិសេស អូនអរគុណច្រើនណាស់ណាប្តីសម្លាញ់ស្នប់ចិត្តអូន ញ៉ាំ អូយកុំលើសពេកបងណែត អូយដល់ចឹងមកខ្ញុំលើកចង់គៀងហ្មងនេះ អូនឆាប់ញ៉ាំកុំខ្វល់ពីអ្នកដែលទៅយើងដើម្បីឲ្យបងជូនទៅមើលសាខាថ្មីយើងនៅកពត អីគេស្ងាត់ស្ងាត់បើកហាងកាហ្វេថ្មីនៅកពតមែន ចង់ទៅមួយបងអត់ ចង់ទៅដែរបងខ្ញុំចង់ទៅកពតយូរនេះ ណែទុកហាងចោលទៀតទេចង់ ដាក់បុគ្គលិកហើយតាចឹងយើងដើរលេងខ្លះទៅអូនសម្លាញ់សំណប់ចិត្តបងតែមួយ អូយបងហាក់ខ្ញុំហត់មិនខ្លាចតែចាញ់ខ្ញុំចឹងហ្នឹងហ៎ លាក់ លុយ30ម៉ឺនបងអនឯងយកទៅណាហ៎មិនបាត់បងរត់ឃើញយ៉ាង លុយស្អីគេលុយណាគេអូនអត់ដឹងទេ អត់ដឹងហ៎ក្រៅពីអនឯងបណ្ណាគេយកបើនៅក្នុងផ្ទះមានតែ2នាក់ហ្នឹងលុយ30ម៉ឺនលុយអនឯងឲ្យបងមិនអនឯងយកលុយហ្នឹងឲ្យអ្នកផ្សេងអញ្ចឹងបងស្រឡាញ់លុយហ្នឹងណា អត់ទេអូនអត់ដឹងទេអូនអត់បានយកលុយណាគេមិនបានបញ្ចោតអូនអញ្ចឹងអូនអត់បានយកលុយណាគេទាំងអស់ឥឡូវអូនលែងចង់បានអីទៀតទេក្រៅពីចេញពីផ្ទះនេះផុតដូចលីសាទៅបានហើយ អូនឯងចង់ចេញពីផ្ទះហ្នឹងឯងអូនឯងកុំសង្ឃឹមឲ្យសោះថាចេញរួចអូនឯងនឹងនៅនេះរហូតអូនឯងត្រូវប្រាប់ថាស្រឡាញ់បងបងចាំពាក្យស្រឡាញ់អូនឯងបងអត់ឲ្យអូនឯងទៅអ្នកណាផ្សេងទេ បងនេះអូបងឯងកុំចឹងបានអត់មិនបានបងឯងខ្លាចជាមនុស្សបែបហ្នឹងអូនខ្លាច ខ្លាចជាអញ្ចឹងហើយនៅស្រឡាញ់បងទៀតអត់ខេងប្រាប់ថាស្រឡាញ់បងខ្លាំងអីហ៎បងខ្លាចជាអីក៏ស្រឡាញ់ដែរមិនជប់ស្រឡាញ់បងទេមែន ចុះបើអូនខ្លាចជាខ្មោចចឹងបងនៅស្រឡាញ់អូនទៀតអត់មិនបានបងរត់ចោលអូនចឹងបងឈប់ស្រឡាញ់អូនទេមែន បងអត់បានស្លាប់អាណឯងទេលិចអាណឯងគុំយកច្រឡំបងអត់បានធ្វើបាបអាណឯងទេ ចុះបើបងឯងអត់បានស្លាប់អូនណាគេអ្នកស្លាប់អូនប្រាប់អូនមើល បងចូលទៅជួយអាណឯងបងអត់មានចេតនាថងសម្លាប់អាណឯងទេអាណឯងគុំយកច្រឡំឯសោះណា អូនបើកភ្នែកមកឃើញក្បាលបងមានឈាមបងល្អដួលមែន ល្អដួលក្នុងបន្ទប់ទឹកតែរបួសតិចតួចទេមិនអីទេប៉ុណ្ណឹងបងបិទខ្លួនឯងបានតែបារម្ភមក ហើយអូនចូលទៅបន្ទប់ទឹកហ្នឹងបងអត់ឲ្យអូនចូលទេបងឲ្យអូនមកប្រើបន្ទប់ទឹកខាងលើបាយមានអីលាក់បាំងអូនមែន ទៅប្រើបន្ទប់ទឹកខាងលើបងអត់មានអីលាក់អនឯងទេអនឯងស្ដាប់បងហើយបើអនឯងស្លាប់ហើយអនឯងក៏មកលោកបងបងខ្លាច បងអត់នឹកកូនទេខេងបងឯងថានឹកអូននឹកកូនទេ បងនឹកបើសិនជាកូននឹងជាកូនមនុស្សតែបើខ្មោចអនឯងនៅមួយខ្មោចគ្នាឯងទៅ បងនេះអើបងឯងស្លាប់អត់មែន អត់ទេបងបានស្លាប់អនឯង យើងចំណែនហែងលាក់តាំងពីទូចមកហែងល្អជាងយើងគ្រប់សពបែបយ៉ាងល្អជាងយើងរហូតហែងឥឡូវក៏នៅតែមានសំណាងជាងយើងដែរ អញសំណាងស្អីគេហែងនិយាយមើលអញសំណាងស្អីខ្លះមានប្តីក៏ប្តីអត់ស្រឡាញ់ជួបទៅរឿងផាត់ក្បត់អត់ចេះស្កប់អត់ចេះស្កល់មានប្រពន្ធច្រើនធ្វើបាបចិត្តអញអត់ដែរឈប់ឈរផងហ្នឹង លាក់អញយកប្តីហែងចឹងហែងខឹងអញអត់កុំខឹងអញណាបើខឹងអញអាហោសកម្មឲ្យគ្នាកុំឲ្យស្លាប់ទៅរៀងខ្លួនឯងនៅខឹងគ្នាទៀត ស្លាប់ស្អីគេណាគេស្លាប់ហើយនិយាយស្អីគេ លាក់ហែងស្លាប់បាត់ហើយហែងលេបថ្នាំក្នុងបន្ទប់ទឹកហ្នឹងហែងស្លាប់ហើយតា ស្អីគេអញអត់បានស្លាប់ទេ ទទួលយកការពិតទៅលាក់ថាហែងស្លាប់បាត់ហើយហែងស្លាប់យូរហើយសពបើហែងនៅក្នុងបន្ទប់ទឹកបើហែងអត់ជឿហែងចូលទៅមើលខ្លួនឯង អញអត់បានស្លាប់ទេហែងនិយាយស្អីអញនៅមួយប្តីអញរាល់ថ្ងៃទៅ ឈប់កុហកខ្លួនឯងលាក់ថាពួកយើងនឹងស្លាប់ហើយយើងស្លាប់យើងយកទៅអីអត់បានទេសំបីតែផ្ទះហ្នឹងក៏យើងយកអត់បានដែរយើងឈប់ត្រឹមហ្នឹងហើយ អត់ទេអញអត់បានស្លាប់ទេអញអត់ស្លាប់ទេអញអត់បានស្លាប់ទេ អត់បងបានសម្រាប់អនឯងដែរមិនបានអនឯងក្បត់បង អត់ទេយើងអត់បានស្លាប់ទេយើងស្រឡាញ់ខ្លួនឯងខ្លួនឯងយើងត្រូវស្លាប់ខ្លួនឯងចឹងយើងស្អាតយើងគ្មានថ្ងៃស្លាប់ខ្លួនឯងចឹងទេហើយបើយើងស្លាប់បាត់ចុះផ្ទះនេះហ៎បានទៅណាគេអត់ទេអត់ទេបើសិនជាការស្លាប់របស់ខ្ញុំធ្វើឲ្យខ្ញុំបានស្ងប់សុខខ្ញុំសុខចិត្តស្លាប់សូមឲ្យខ្ញុំស្លាប់ទៅដោយក្តីស្ងប់សុខផងចុះ។ ខ្ញុំលែងចង់បានអីទៀតហើយបើចិត្តខ້ອຍមានពិតមែនខ្ញុំសូមកើតមកជាមនុស្សអត់លោភលន់អត់ចង់មានឈុលសូមឲ្យខ្ញុំកុំឲ្យជួបក្តីក្បត់ជួបមនុស្សក្បត់សាវ៉ាទៀតស្លាប់ហើយមែនអញ្ចឹងខ្ញុំចាញ់គេមែនខ្ញុំយកអីទៅបានមែនចឹងកាលណាព្រោះយើងលុបលុនធ្វើអីលាហើយខ្ញុំសាក់សពខ្លួនឯងឃើញហើយនៅតែយើងរកសាក់សពខ្លួនឯងឃើញហើយសំបីតាអ្នកណាអ្នកស្លាប់យើងក៏យើងអត់ដឹងដែរលាជួយយើងផងណាចាំយើងជួយហងឯង មានកចាស់ឯងអ្នកអំបាក់យើងអ្នកធ្វើឲ្យយើងស្អប់ស្នេហាធ្វើឲ្យយើងស្អប់ភាពស្វាត់ត្រង់ធ្វើឲ្យយើងស្អប់មនុស្សគ្រប់គ្នានៅក្នុងផ្ទះហ្នឹងយ៉ាឯងតែងូដាស្ងប់អារម្មណ៍សិនណាដាមួយកុំចិត្តក្តៅដាវាត្រូវតែងាប់វានិយាយថាវាស្អប់យើងយើងក៏ស្អប់វាដូចគ្នាដានាងឯងក្បត់អញអញ្ចឹងនាងឯងត្រូវតែងាប់អញប្រាប់ហើយបើមាននិស័យជួបគ្នាម្ដងទៀតអញយកនឹងឯងមកនៅនេះអញគិតថានឹងឯងស្មោះអញតែនឹងឯងក្បត់ចឹងនឹងឯងសុំតែងាប់បងណៅបងឯងស្លាប់មនុស្សណាមិនតែដែរម៉ាក់ក៏ត្រូវស្លាប់ដូចគ្នាម៉ាក់ស្រឡាញ់កូនលំអៀងណែអូកូនណែអូកូន កុំហៅខ្ញុំតែកូនខ្ញុំមិនមែនកូនរបស់ម៉ាក់ឯងខ្ញុំជាកូនអញ្ចឹងខ្ញុំជាបញ្ញាក្អែកមែនអត់ណែកូនកដោដែលកូនតាមប្រឡងជាប់ម៉ាក់នឹងឲ្យកូនទៅលេងនៅប្រទេសជប៉ុនដោយអីដែលកូនបានសុំម៉ាក់ណាមែនម៉ាក់ស្មានតែម៉ាក់ឯងខកកូនតាឥឡូវកូនតាមដោពណ៌សក់ល្មមចឹងបានទៅលេងប្រទេសជប៉ុនហ្នឹងកូនឯងស្ដាប់ម៉ាក់ណាម៉ាក់មានកូនតែមួយអញ្ចឹងកូនឯងចង់បានអីក៏ម៉ាក់ឲ្យបានដែរឲ្យតែកូនខំប្រឹងរៀនបានម៉ាក់កូនសុំទៅលេងប្រទេសជប៉ុនដែរឲ្យកូនទៅដែរកូនឯងទៅធ្វើអីកូនឯងនៅមើលផ្ទះហ្នឹងហើយឲ្យប្អូនគេទៅគេទៅប្រឡងជាប់ហើយចុះកាលមុនកូនប្រឡងហើយបិចម៉ាក់អត់នាំទៅអញ្ចឹងគាត់នៅសាក់ប្រឡងជាប់ភ្លាមម៉ាក់នាំទៅភ្លាមណែកូនឯងកុំចំណែនប្អូនណាម៉ាក់ឲ្យកូនឯងនេះវាលើសលោពេកហើយកូនឯងនៅចង់បានអីទៀតណាមួយប៉ាសពតម៉ាក់ធ្វើឲ្យតែកូនសាក់មួយទេអាទិត្យក្រោយនេះគេឡើងទៅហើយកូនឯងធ្វើក៏មិនតាន់ដែរបើម៉ែចង់ធ្វើតែម៉ែក៏តាន់ដែរហ្នឹងតែម៉ាក់មិនចង់ធ្វើនិយាយអីចេះស្ដាប់គ្នាផងបងណែអូថ្ងៃទៅអីចាំខ្ញុំទៅដល់ប្រទេសជប៉ុនចាំខ្ញុំថតឲ្យថ្ងៃមើលកូនសាក់កូនឯងរើសាលាតនៅសាកលបាននៅមិនបានម៉ាក់អត់លឺនិយាយប្រាប់ម៉ាក់អញ្ចឹងកូនចង់រៀននៅសាលានេះតែថ្លៃពេកខ្លាចម៉ែឯងរត់អត់រួចថ្លៃប៉ុណ្ណាដល់ថ្នាក់ម៉ាក់រត់អត់រួចហ្នឹងបើម៉ាក់រត់មិនរួចម៉ាក់ជិះយន្តហោះហ្មងទៅថ្លៃប៉ុន្មានក៏ដោយឲ្យតែកូនម៉ាក់បានរៀនកូនចង់រៀននៅសាលាហ្នឹងព្រោះសុទ្ធតែកូនអ្នកមានណាម៉ាក់ពេលកូនមានមិត្តភក្តិអ្នកមានអញ្ចឹងទៅកូនស្រួលដើរលេងជាមួយម៉ាក់ណែអូកូនឯងដូរសាលារៀនសិនបានអត់ហើយអាសាលាបារាំងដែលកូនឯងថាចង់ទៅរៀនហ្នឹងកូនឯងបាក់សិនទៅម៉ាក់រត់មួយទេម៉ាក់ចាំពីកើតនេះគូរៀនតន់ចប់ណាស់ម៉ាក់បើម៉ែឲ្យផ្អាប់ឯកាទីចាំពីកើតតែម៉ាក់ឲ្យកូនសាក់គេរៀនសាលាថ្លៃហើយបើកូនឯងរៀនសាលាថ្លៃទៀតមិនដាច់ខ្យល់ម៉ាក់អីទេម៉ាក់នេះជាស្រីមេម៉ាយហើយមើលកូនដល់តែ2នាក់វាមិនស្រួលទេណាម៉ាក់តែគូរៀនមកពាក់កណ្ដាលណាបដូរសាលាទៅខ្មាស់គេណាបើកូនឯងខ្មាស់គេកូនឯងជួឈ្មោះហើយរកការងារធ្វើសិនទៅថ្ងៃណាមានលុយចាំចូលរៀនតទៀតទៅបងណែអូបងឯងកុំចំណែនខ្ញុំបានអត់ធ្វើម៉េចបើថ្ងៃមែនកូនបង្កើតម៉ាក់ផងបងណែអូម៉េចបើថ្ងៃលុយបាញ់ទាំងអស់ខ្ញុំចឹងបងឯងចោលមែនចោលស្អីបើគិតឲ្យក្លឹងក្អូបបងគ្រាន់ចូលបានក្លឹងក្អូបដែរណាខ្ញុំស្អប់ណាចោលក្នុងផ្ទះបើថ្ងៃលុយបងម៉ាក់ដូចត្រូវរបស់គាត់ហ្មងសាបើម៉ាក់ទេបងដែរបងបាញ់ខ្លួនឯងសាម៉ាក់ទិញឲ្យទៅណៃសម្បត្តិថ្ងៃត្រូវជាកូនចាំណាកុំចង់បានស្មាខ្ញុំបាននៅក្នុងផ្ទះហ្នឹងណាចាប់ទុកតែសំណាងហើយសាហើយនេះគិតបងជួយបងប្រុសឯងអត់យកទៅដេកហើយបើឈឺលេបថ្នាំកុំទុកចឹងអត់ល្អហើយហើយនេះធ្វើអីក៏ឲ្យអញមួម៉ៅក្តៅក្រហាយដែរអាណាគាត់ហីធ្វើស្អីកើតហ៎បើបណ្ដោយឲ្យទៅធ្វើការតែមួយខែហីធ្វើឲ្យបែកបាក់របស់គេឥឡូវគេឲ្យសហ្នឹងម៉ាក់កូនសុំតរម៉ាក់ និយាយទៅគាត់មានចេតនាទេដោយសារពេលហ្នឹងសាក់វាទៅលេងកន្លែងកូនធ្វើការហ្នឹងទៅពេលកូនដើរទៅវាបែងជើងឲ្យកូនដួលបានកំពុកមកហូបគេហ្នឹង មិនបានមកចោលខ្ញុំវិញខ្ញុំអត់ដឹងអីផងបងឯងអីក៏ប៉ុនម៉េះ សាបើបងឯងធ្វើខុសឯងគួរតែសុំទោសបងមិនមកប្តឹងម៉ាក់សោបងអញ្ចឹងឯង ចាប់ពីថ្ងៃហ្នឹងទៅបើនៅតែអញ្ចឹងទៀតអញឈប់ឲ្យឯងរៀនមែនតើហើយបើនៅតែភ្លើទៀតឯងចង់ប្រត់ប្រាស់ទៅណាក៏ទៅទៅ ម៉ាក់អត់ទេម៉ាក់ពីក្មេងគួរត្រូវគេបោះបង់ចោលម្ដងហើយខំតែបានម៉ាក់យកមិនអញ្ចឹងទេឥឡូវម៉ាក់កុំបោះបង់កូនចោលឯណា ស្ដាប់អញឲ្យច្បាស់អាណៃអូអញខ្ញុំមានកូនប្រុសតែម្នាក់គត់ហើយបើសិនជាឯងចង់នៅផ្ទះធំទំនំខ្ពស់នេះបានយូរឯងឈប់ភ្លើធ្វើអីត្រូវចេះគិតមកក្រោយផងកុំឲ្យអញមួម៉ៅច្រើនពេក បងនេះអូបងឯងអត់ចង់នៅទាំងទេបងឯងទៅនៅវត្តឯងចាប់ចេញផ្ទះអញឯងចង់ឃើញមុខឯងអាបញ្ញាក្អែក សាហើយកាន់តែភ្លេចទៅណា អញឆ្លើយចឹងព្រោះឯងកូនស្នប់ចិត្តបងម៉ាក់អញមិនដូចឯងមិនដឹងលេចមុខមកពីណា តែអញមកនេះមុនឯងហើយមកក្រោយអញឯង ហើយធ្វើស្អីកូនសាក់ទៀតហើយហ៎ហើយយូរទៅកាន់តែបាយទៅនេះសុំបាយតែបងឯងវាយដែរ ម៉ាក់សាក់ពីវាយខ្ញុំមុនហ្នឹងម៉ាក់ហើយវីដេអូខ្ញុំថាបញ្ញាក្អែកខ្ញុំខឹងហ្នឹងម៉ាក់ អូគេនិយាយត្រូវខឹងគេទៅណាឲ្យបាត់បើសិនជាកូនអញមានរឿងអីហែងអញអត់ឲ្យនៅនឹងទៀតទេណា ឈឺ តែចូលទៅក្នុងកូនចាំម៉ាក់ស្អាតឲ្យ អត់អីទេបើម៉ាក់ធ្វើឲ្យខ្ញុំគ្មានក្តីសុខម៉ាក់ក៏គ្មានក្តីសុខដូចគ្នាអ្នកផ្ទះហ្នឹងគឺពីឋានក្តីសុខទេ ម៉ាក់ធ្វើឲ្យខ្ញុំគ្មានក្តីសុខម៉ាក់ក៏គ្មានក្តីសុខអ្នកផ្ទះនេះក៏គ្មានក្តីសុខដែរសុំទោសផងណាម៉ាក់ ម៉ាក់ និយាយកញ្ចាយទៅតែសោះនឹងឯងសម្លាប់ម៉ែយើងនឹងឯងទៅតែសោះយើងចាំឱកាសនេះមកយូរហើយ ប្រពន្ធមានតែឈ្មោះរួចដូចមេម៉ាយស្នាមញញឹមក្តីសុខក្លែងក្លាយឈឺចិនកាយដេកយំ ឱកាសឈ្នះរង្វាន់ម៉ូតូស្គូពីទូរស័ព្ទ iPhone និងរង្វាន់ជាច្រើនទៀតវ៉ាវប្រអប់ថ្មីមានរង្វាន់ក៏ឈ្នះសរុបជាង 2000 រង្វាន់គិតជាទឹកប្រាក់ជាង 284 លានរៀលពិសេសមែនទែនបានទាំងសម្រស់បានទាំងសុខភាពបានទាំងរង្វាន់ក្រងតាំងចេញ Collagen និង Placenta ប្រអប់ធំបងប្អូននឹងមានឱកាសឈ្នះរង្វាន់ម៉ូតូស្គូពីទូរស័ព្ទ iPhone និងរង្វាន់ជាច្រើនទៀតបើសិនបងអត់ដឹងបាំងរង្វាន់នៅទីណាបងអាច scan Telegram ឬប្រអប់នេះបានបាយបាយ។